អង្គការ WHO ទិន្នន័យ COVID-19 របស់ប្រទេសចិនបង្ហាញករណីកើនឡើងនិងអ្នកស្លាប់តិចមន្ត្រីជាន់ខ្ពស់អង្គការសុខភាពពិភពលោកបាននិយាយកាលពីថ្ងៃពុធថាទិន្នន័យវីរុស COVID-19 របស់ប្រទេសចិនមិនបានផ្ដល់រូបភាពត្រឹមត្រូវនៃស្ថានភាពនៅទីនោះទេហើយបង្ហាញចំនួនអ្នកចូលសម្រាប់ជាបាលនៅមន្ទីរពេទ្យនិងអ្នកស្លាប់ដោយសារជំងឺនេះតែការអធិប្បាយនេះបានធ្វើឡើងខណៈទីភ្នាក់ងារអង្គការសហប្រជាជាតិត្រៀមជួបជាមួយអ្នកវិទ្យាសាស្ត្រចិនម្ដងទៀតនៅថ្ងៃប្រហ័សនេះជាផ្នែកមួយនៃការពិភាក្សាកាន់តែទូលំទូលាយក្នុងចំណោមរដ្ឋជាសមាជិកស្ដីពីស្ថានភាពជំងឺ COVID-19 សកលនៃផ្នែកសង្គ្រោះបន្ទាន់របស់អង្គការសុខភាពពិភពលោកបាននិយាយនៅក្នុងសន្និសីទសារព័ត៌មានថាយើងជឿថាចំនួនបច្ចុប្បន្នដែលត្រូវបានផ្សព្វផ្សាយពីប្រទេសចិនបង្ហាញពីផលប៉ះពាល់ពិតតិចបំផុតនៃជំងឺនេះតក្កិននឹងការចូលសម្រាកនៅមន្ទីរពេទ្យស្ថានភាពនៃការចូលសម្រាកនៅផ្នែកសង្គ្រោះបន្ទាន់ជាពិសេសតក្កតងទៅនឹងចំនួនអ្នកស្លាប់អគ្គនាយកអង្គការសុខភាពពិភពលោកបានថ្លែងសារជាថ្មីថាអង្គការសុខភាពពិភពលោកមានការព្រួយបារម្ភអំពីការកើនឡើងករណីឆ្លងវីរុស COVID-19 នៅក្នុងប្រទេសចិនហើយបានជំរុញទីក្រុងប៉េកាំងជាថ្មីម្ដងទៀតឲ្យផ្ដល់ទិន្នន័យយ៉ាងឆាប់រហ័សនិងទៀងទាត់ស្ដីពីការសម្រាកព្យាបាលនៅមន្ទីរពេទ្យនិងចំនួនអ្នកស្លាប់នៅទីនោះលោកនិយាយនៅក្នុងសន្និសីទសារព័ត៌មានថាយើងបន្តស្នើសុំប្រទេសចិនសម្រាប់ទិន្នន័យរហ័សទៀងទាត់និងគួរឲ្យទុកចិត្តបន្ថែមទៀតលើការចូលសម្រាកព្យាបាលនៅមន្ទីរពេទ្យនិងចំនួនអ្នកស្លាប់អង្គការសុខភាពពិភពលោកបានព្រួយបារម្ភអំពីហានិភ័យដល់អាយុជីវិតនៅក្នុងប្រទេសចិនហើយបានបញ្ជាក់សារជាថ្មីអំពីសារៈសំខាន់នៃការចាក់វ៉ាក់សាំងរួមទាំងវ៉ាក់សាំងដុសជំរុញដើម្បីការពារប្រឆាំងការចូលសម្រាកនៅមន្ទីរពេទ្យជំងឺធ្ងន់ធ្ងរនិងការស្លាប់